សួស្តីអ្នកនរគ្នាសាជាថ្មីម្ដងទៀតជួបគ្នាសាជាថ្មីនៅក្នុងវីដេអូ YouTube របស់ខ្ញុំថ្ងៃនេះខ្ញុំមានអ្វីថ្មីទៀតហើយសម្រាប់បង្ហាញអ្នកនរគ្នាឲ្យបានដឹងអំពីរឿងនៃការជាប្រែ iPhone 4ដែល running ជាមួយនឹង version 7.04 ប៉ុន្តែការជាប្រែនេះគឺជាលក្ខណៈ header តែប៉ុណ្ណោះហើយយើងអាចធ្វើបានទាំងកុំព្យូទ័រ Windows និងកុំព្យូទ័រ Mac ដោយប្រើកម្មវិធី Rank Break ដូចអ្នកនរគ្នាបានឃើញនេះគឺជា dialogue របស់កម្មវិធី Rank Break សម្រាប់ jailbreak iOS 7.04 ជាមួយនឹង iPhone 4តែប៉ុណ្ណោះឥឡូវដើម្បីធ្វើការ jailbreak ជាមួយនឹងទូរស័ព្ទ iPhone 4 running 7.02 នោះយើងទាំងអស់គ្នាអាចមើល version បានដើម្បីឲ្យយើងកុំយល់ច្រឡំโอเคចូល setting សម្រាប់ទីយើងមក general about โอเค 7.04 ជា version ចុងក្រោយរបស់ Apple សម្រាប់ iPhone 4 โอเค ដើម្បីធ្វើការ download Rank Break យើងត្រូវការកម្មវិធី 3-4 ទៀតសម្រាប់ជំនួយវាគឺទី1ទៅដំឡើង iTunes ហ្នឹងអាប់ដេតរហូតដល់ version ចុងក្រោយរបស់ iTunes ហើយ Java អាច download យក32 bit ឬ62 bit ហើយនឹងកម្មវិធី Rank Break ហ្នឹងខ្ញុំបានដាក់ link នៅខាងក្រោមហើយអ្នកនរគ្នាអាចទៅចូលទៅរក download តាមហ្នឹងមកហើយឥឡូវខ្ញុំអត់ចង់ចំណាយពេលយូរខ្ញុំធ្វើការបង្ហាញតែម្ដងនៅពេលដែលយើងបើក Rank Break មកយើង run administration មកបន្ទាប់មកយើងចុច download file ហើយសូមបញ្ជាក់ផងដែរថាការធ្វើនេះត្រូវការអ៊ីនធឺណិតជាចាំបាច់โอเคដល់ចុចលើ download file ឡើងមកបន្តមកទៀតយើង connect iPhone ជាមួយនឹង computer ហើយយើងចុច DFU mode ដែលយើងអរគ្នាបានដឹងហើយខ្ញុំធ្លាប់បង្ហាញប្រាប់ប្រហែលដងហើយឥឡូវចាប់តាមដងគ្នាโอเคកម្មវិធីដែលយើងត្រូវការជាប្រែនោះវាអាចធ្វើបាន4របៀបគឺកម្មវិធីនេះអាចធ្វើបាន4ដំណាក់កាលទី1យើងគ្លិកទៅលើ download file ដូចយើងបានឃើញហើយគឺបងទៅ download នឹងទី2បន្ទាប់ពីហ្នឹងមកយើងចុចទូរស័ព្ទរបស់យើងទៅ DFU mode បន្ទាប់មកទៀតយើងគ្លិកទៅលើលេខ2វាលុបទាំងពីតឲ្យយើងចុច exit ទៅបន្ទាប់មកទៀតឲ្យវាដំណើរការមកស្ទុះក្រោយយើងចុចមក select លេខ3នេះគឺជា boot ROM របស់យើងគឺ4.7.04នេះពីយើងចុចខាងនេះសម្រាប់ iPhone របស់អ្នកទាំងអស់គ្នាបន្ទាប់ពីនឹងមកការធ្វើឲ្យវាដំណើរការរួចរាល់ទៅយើងគ្លិកលេខ4 install CD ដើម្បីដំឡើង CD នៅក្នុង application របស់ពួកយើងសង្ឃឹមថាអ្នកនរគ្នាប្រហែលជាអាចធ្វើដល់ជោគជ័យនៅវីដេអូក្រោយខ្ញុំនឹងលម្អិតអំពីការធ្វើវាទាំងអស់គ្នានេះគន់តែជាការបញ្យល់ខ្លះខ្លះតែប៉ុណ្ណោះឥឡូវកំពុងតែជាប្រែក iPhone 4 running 7.04 ដូចយ៉ាងនេះមកឃើញឥឡូវអសរជាច្រើនកំពុងតែ pop up នៅលើ screen របស់ computer ហើយ screen របស់ iPhone មានពណ៌សឥឡូវអ្នកទាំងនេះមកឃើញកំពុងតែ pop up នៅក្នុង screen របស់ iPhone សូមបញ្ជាក់ឡើងវិញនេះគឺជាការជាប្រែលក្ខណៈ tether ជាមួយនឹង iPhone 4តែប៉ុណ្ណោះជាមួយនឹង iDevice ដតៃទៀតមិនអាចធ្វើបានទេ
បើសិនជាអ្នកទាំងអស់គ្នានៅតែព្យាយាមធ្វើនោះអាចធ្វើឲ្យម៉ាស៊ីនរបស់យើងមានការខូចខាតជាដើម